រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទទៅមួយតាមអញមកតើមកចាក់រេមកសួររកបងប្អូនសួរហើយនៅយកមកថ្ងៃខ្ញុំរវល់ហ្មងឥឡូវខ្ញុំធ្វើការឆែកមើលគាត់ថាគាត់ទៅចោលខ្ញុំផ្ទះបងប្អូនតែខ្ញុំដាក់វាស់គាត់មែនឲ្យមើលតែម្ដងខ្ញុំដោះមើលវាស់មើលខ្សែភ្លើងខ្ញុំបងប្អូនខ្សែវាចេញមកស៊ីនវា3ខ្សែហ្មងណាអត់ដើរដើរអញ្ចឹងបានថាខ្សែនេះអត់ដើរបងប្អូនណាខ្សែនេះអត់ដើរណា ហើយអត់តន់ឆ្លងទូទេប៉ុន្តែខ្ញុំធ្វើការដោះប្របែកមើលតើវាដាច់ឬក៏វាឆេះបងប្អូនអញ្ចឹងអត់ដើរខ្សែមួយហើយយើងដោះប្របែកមកបងប្អូនតើនេះខ្ញុំបានដោះវិសវាអស់ហើយវារៀងយូរអារឿងដោះវិសនេះបងប្អូនទៅវាច្រេះយូរទៅវាពិបាកដោះតិចហ្មងណាហើយតើនេះក្រុមក្តីមកឆេះហ្នឹងបងប្អូនឆេះហើយបងប្អូនបងឆេះបាត់ហើយខ្លោចមកតើនេះឆេះ បើកចោលហ្មងណាបើកប្រាំអានវាចេះខ្សែដើមខ្សែដប៉ាមិននៅទាំងអស់អត់ឆេះទេគឺចេះខ្សែដើមអញ្ចឹងម្ចាស់គាត់ថាបើឆេះមិនបាច់ធ្វើទេទិញថ្មីអញ្ចឹងខ្ញុំអត់មានចំនួនទេបងប្អូនតើនេះរុំរុំបានតម្លៃ25បងប្អូនរុំរុំតារារុំខ្សែញោមបងប្អូនបើរុំជាខ្សែស្ពាន់អាចតម្លៃ30 35តុងប៉ុណ្្នឹងឯងបងប្អូននេះមកមួយគ្រឿងទៀតបងប្អូននេះទៅស្រាប់គ្នាយើងមកមិញបងប្អូនហើយវាស់ទឹកអត់មានភ្លើងដូចគ្នា ខ្ញុំធ្វើការបបាយឲ្យមើលទៀតបង ពេកមើលឲ្យហ្នឹងទៅហើយទៅស្គាល់គ្នាអញ្ចឹងទៅយើងយកអំពណ៌នេះអុកក៏បានដែរប៉ុន្តែយើងគោះនេះក៏បានដែរបងប្អូនអីទៅ គូររកបែកមកតើនេះគេរុំហ្នឹងរុំតាអញ្ចឹងយើងត្រូវមើលដំភ្លើងវាទៅវាអាចនឹងដាច់ខ្សែនេះបងអាចដាច់ខ្សែយើងមើលឆែកមើលតាមពិតខ្ញុំត្រូវអុកប៉ុន្តែដោយសារខ្ញុំថតវីដេអូខ្ញុំធ្វើជាគោះបាយឲ្យបងប្អូនមើលអុកតែមួយគឺចាញ់ខ្ញុំឲ្យបងមកទុកចាប់ តើនេះទុកចោលបងប្អូនទៅពេលមានបញ្ហាទៅឡើងស្នឹមមែនតើបងប្អូនណាឡើងស្នឹមអញ្ចឹងត្រូវការចេញវាមើលវាមើលម្ដងតើវាដាច់ត្រង់ណាបងតើខ្ញុំសាផ្សាយលើម្ដងមកបងប្អូនទៅពីពុកពុកមកបងពីពុកណាបងឥឡូវខ្ញុំធ្វើការសម្អាតវាសិនដើម្បីឆែកមើលតាមខ្សែបងប្អូនម៉ូទ័រនេះ snow ខ្លីបងប្អូនណា គ្មានកម្លាំងទេបងខ្សោយទាំងតែស្នូខ្លីវិលឆាប់ក្តៅបងប្អូនមានតែខ្យងមានតែអីនៅហ្នឹងទេបាទអូម៉ូទ័រនេះសន្មត់ថាចប់ហើយបងប្អូនណាអត់អាចជួយសង្គ្រោះបានទេសារគេរុំសាមុនរុំតារាដូចគ្នាបងប្អូនគេអត់រុំទីស្ពាន់ឲ្យយើងទេដោយសារគេយកចំណេញច្រើនបងប្អូនណាដូចថាយក25អញ្ចឹងយករុំតារាទៅយក20រៀលគេរុំតារាឲ្យដល់ពេលដល់កំណត់នេះពុកដាច់តែម្ដងបងប្អូនណា ពុកថុយបងប្អូនហ្នឹងភ្ញៀវគាត់ចង់បានតម្លៃថោកតម្លៃធូរបងប្អូនណាតម្លៃ20រៀលក៏រុំបានដែរបាទថុយអញ្ចឹងសន្មតថាទៅការរុំម្ដងទៀតអញ្ចឹងគឺចប់ហើយបងប្អូនគឺចប់ហើយអញ្ចឹងខ្ញុំត្រូវនិយាយមុនចាស់គេទៀតព្រោះអាគួររុំឬក៏គួរគាត់ទីថ្មីអញ្ចឹងបងប្អូនហើយបើរុំយើងរុំសារក្រោយរុំស្គាល់ឲ្យគាត់ហើយបងប្អូនចូលដល់វគ្គរុំណាបងប្អូនហើយមកទៅថ្ងៃមុនហ្នឹងតពីវគ្គមុនឥឡូវខ្ញុំរុំបានមកចំហៀងហើយបងប្អូនណា អានេះយើងនិយាយសាមញ្ញអានេះជាហៅខ្សែដើមបងប្អូនណាខ្សែដើមហើយក្នុងមួយទាំងអស់នេះវាស្មើនឹង260ជុំណាអញ្ចឹងចែកជា4ដុំដុំ2ដុំ3ដុំ4ដុំណាបងប្អូនអញ្ចឹងទាំងអស់ហ្នឹង4ដុំហ្នឹងស្មើនឹង260ជុំណាអញ្ចឹងខ្ញុំរុំឲ្យជាប្រភេទស្ពាន់ឲ្យគាត់វិញបងប្អូនណា ពិតជាឆ្ងល់ហើយថាគេធ្វើម៉េចឲ្យដឹងថាទាំងអស់នឹងមានចំនួនដល់260ជុំហ្នឹងបងប្អូនអានេះគេមានក្បួនកណនីរបស់វាហ្នឹងបងប្អូនណាគេមានក្បួនកណនីរបស់វាហើយខ្ញុំមានលេខប៉ុន្តែខ្ញុំបង្ហាញកាត់កាត់នេះបងប្អូនវាអត់បានធ្វើឲ្យពេញឲ្យទាំងអស់ហ្នឹងបងប្អូនណាបងប្អូនប្រហែលជាពិបាកក្នុងការយល់ហ្នឹងបងប្អូនណាអញ្ចឹងគេមានក្បួនគេប៉ុន្តែខ្ញុំអត់ទាន់បានបង្ហាញធ្វើវីដេអូមានពេលធ្វើវីដេអូទេបងប្អូនដោយសារវាវែងហ្នឹងបងប្អូនណាអញ្ចឹងខ្ញុំធ្វើកាត់កាត់អញ្ចឹងក្នុង260ជុំហ្នឹងយើងបែងចែកវាជា4បងប្អូនណាបែងចែកវាជា4ដុំនេះអញ្ចឹងយើងដាក់តាមហ្នឹងទៅយើងយើងបាច់ចាំចែកយកស្មើបងប្អូនណាយើងចែកយកតាមដំណាក់កាលវាបងប្អូនណាមាន60 65 65 70អញ្ចឹងបងប្អូនអញ្ចឹងអាដបងតូចជាងគេនេះ60អានេះ65តបមក65តបមក70ព្រោះយើងយកអញ្ចឹងយើងលៃដែរបងប្អូនណាយើងលៃយើងលៃតែយើងអាចដាក់តម្លោះប៉ុណ្ណឹងវាណែនល្អអត់ព្រោះវាធូរឬក៏វាណែនអញ្ចឹងបងប្អូនអានេះបើសិនគេនៅស្រុកអស័យទៀតបងប្អូននៅស្រុកអស័យទៀតបងប្អូនអញ្ចឹងយើងលៃមើលវាដែរមើលប្រឡោះចង្អូរនឹងដែរណាតើវាសមអត់អញ្ចឹងបងប្អូនមិនមែនចេះតែដាក់ដាក់ទេបងប្អូនណាមិនមែនពេលនឹងខ្សែលួសក៏ដែរហើយខ្សែលួសនេះខ្ញុំយកលេខខ្សែ07បងប្អូនណាខ្សែ07ហើយសម្រាប់ខ្សែខ្សែលេប៉ាខ្សែខ្សែកង់ដង់បងប្អូនខ្ញុំយកលេខ06ណាបងប្អូនអាចយកលេខ0តូចជាងនឹងទៀតក៏បានដែរបងប្អូនប៉ុន្តែបងប្អូនត្រូវតឡើងជុំប៉ុន្តែនេះខ្ញុំកណនីទៅនេះខ្ញុំដកខ្ញុំដកអស់4ជុំហងបងប្អូនវា264ជុំខ្ញុំកណនីទៅបងប្អូនណាអញ្ចឹងអារបស់ចាស់វាខ្ញុំអត់មានដាប់មកខ្ញុំអត់បានអង្គុយរាប់ទេបងប្អូនខ្ញុំអត់រាប់ទេអញ្ចឹងគឺខ្ញុំកណនីតឡើងជុំដោយសារភ្លើងនៅខាងខ្ញុំភ្លើងវាខ្លាំងបងប្អូនណាវាអាចឡើងចុះនិយាយរួមថា230 230វ៉ុលភ្លើងអញ្ចឹងខ្ញុំកណនីតាមភ្លើង230ចុះបើភ្លើងតាមស្រុកតាមជនបទវាខ្សោយត្រឹម200ទៅ220យើងកណនីភ្លើងតាមនឹងបងប្អូនណាព្រោះដោយសារនៅក្នុងក្រុងនេះភ្លើងខ្លាំងអញ្ចឹងហើយម៉ូទ័រនេះឆេះដោយសារភ្លើងវាឡើងបុកខ្លាំងបានវាឆេះហ្នឹងបងប្អូនអញ្ចឹងខ្ញុំកណលីកណនីតឡើងជុំវាបងប្អូនណាតឡើងជុំវាដើម្បីឲ្យវាទប់នឹងភ្លើងបុកមកវាទប់បានបងប្អូនណាអញ្ចឹងខ្ញុំកណនីយក230 230វ៉ុលអញ្ចឹងបងប្អូនអញ្ចឹងវាឃើញ264ប៉ុន្តែខ្ញុំដក4ជុំចេញបងប្អូនអានេះខ្ញុំដកចេញទៅកុំឲ្យយើងចង់ដាក់ឲ្យគ្រប់ក៏បានដែរខ្ញុំគិតថាវាខ្លាចជាអៀតពេកអញ្ចឹងបងប្អូនដោយសារខ្ញុំយកលេខលួសវារៀងធំជាងមុនបន្តិចអញ្ចឹងបងប្អូនរៀងធំជាងរបស់វាទៅបានខ្ញុំបន្ថយជុំវាបងប្អូនប៉ុន្តែខ្ញុំតម្លើងលេខលួសបងប្អូនណាស្ដាប់ឲ្យតឡើងហ្នឹងខ្ញុំបន្ថយជុំហ្នឹងប៉ុន្តែខ្ញុំតម្លើងលេខលួសដើម្បីឲ្យវាធំជាងមុនអញ្ចឹងបងប្អូនអញ្ចឹងបើកណនីទៅវាដូចតែគ្នាទេអត់បញ្ហាទេបងប្អូនហើយនេះខ្ញុំបង្ហាញត្រង់ចំណុចនេះសារឥឡូវខ្ញុំអត់មានពេលយូរទេណាខ្ញុំត្រូវការបញ្ចូលវាបងប្អូនណាបញ្ចូលវាហើយខ្ញុំនឹងរុំខ្សែលេប៉ាបន្តទៀតនេះខ្ញុំគាត់ណាប្រាប់ប៉ុណ្្នឹងឯងបងប្អូនណាចាំដល់វគ្គខ្សែលេប៉ាខ្ញុំធ្វើរត់ធ្វើល្មិចឲ្យឃើញខ្សែលេប៉ាបងប្អូនណាយើងយកអាឥឡូវខ្ញុំបង្ហាញយូរទៅយើងយកអា260នេះចែកជា2ដែរបងប្អូនណាអូចែកជា3បងប្អូន260ចែកជា3ទៅឃើញខ្សែលេប៉ាបងប្អូនណាអញ្ចឹងខ្សែលេប៉ាយើងអាចយកចន្លោះពី70 75បងប្អូនណា70 75ប៉ុណ្្នឹងឯងបងប្អូន OK ឥឡូវសុំស្លេះប៉ុណ្្នឹងសិនបងប្អូនខ្ញុំធ្វើការសោកពីបញ្ចូលហើយរបៀបបញ្ចូលអត់របាក់ទេបងប្អូនណាមានទៀតបងប្អូនឥឡូវខ្ញុំធ្វើការបង្ហាញតែម្ដងទៅហើយអាយើងបញ្ចូលអាតូចមុនបងប្អូនណាយើងបញ្ចូលអាជុំតូចមុនប៉ុន្តែមុននឹងបញ្ចូលយើងពុតវាឲ្យត្រង់សិនបងប្អូនណាយើងពុតវាឲ្យមូល ស្អាតសិនបងប្អូនណាយើងស្រែវាឲ្យមូលទៅកុំឲ្យវាទៅទាំងជ្រុងអញ្ចឹងបងប្អូនណាជុំនេះតូចជាងគេអាហ្នឹង60ជុំបងប្អូន បងប្អូនខ្លះរាប់បងប្អូនណាអាហ្នឹងគេរាប់ជុំវាគេដាក់មកគេគួយរាប់ទៀត1 2 3អញ្ចឹងទៅគឺប្រហែលជុំគេរុំតាមហ្នឹងវិញបងប្អូនគេធ្វើចឹងក៏បានដែរអត់អីទេគឺចឹងក៏បានតែវាចំណាយពេលយូរចំណាយពេលយូរចាំករណីម៉ូទ័រដែលគេយកមកគេដាក់ហើយយកមកយើងរុំហើយវត្តហ្នឹងរាប់យើងរាប់ទៅឃើញអញ្ចឹងបងតែចឹងអានេះគេដាក់រុំហ្នឹងគេស្មានតែម្ដងស្មានយកគេចំណាំទៅគេស្មានគេមើលស្មានប្រហែលជុំជុំជាងគេ ចឹងអានេះអត់មែនបញ្ចូលម្ដងទាំងអស់ទេណាបងប្អូនគឺបញ្ចូលមួយម្ដង ព្រោះអាកន្លែងបញ្ចូលហ្នឹងរៀងពិបាកបន្តិចទេបងប្អូនណាទៅពេលមកតើស្អៀតតែអត់វត្តវងហើយ យើងកាត់អាក្រាស់នេះតម្រូវមកល្មមដើម្បីយកទៅ បោះពីលើវាបងបាត់ទៅណាជាន់ទី1ហើយយើងពុតមកបងណាពុតវាសេរីវាឲ្យស្អាតបងណាសេរីមកសមបងមកញាប់ទៀតចូលបងណាយើងអត់យកប៉ុណ្ណឹងយើងត្រូវសេរីវាដើម្បីងាយស្រួលយើងបញ្ចូលទៀតចឹងបងសេរីវាបើយើងអត់សេរីទេ មើលឃើញអត់ស្អាតទេនេះខ្ញុំធ្វើដើម្បីយកលឿនបងប្អូនណា បងប្អូននៅតែខ្សែដេប៉ាទេហើយបងប្អូនណាអញ្ចឹងរងចាំពីបញ្ចប់របស់គ្នាបងប្អូនណាខ្ញុំពីភេទយកកូនចេញពីសាលាសិនបងប្អូន OK bye bye បងប្អូនឥឡូវនេះខ្ញុំធ្វើការញុកខ្សែដេប៉ាហើយបងប្អូនណាខ្សែកប់ឡង់ខ្សែដេប៉ាបងប្អូនហើយអានេះខ្ញុំនឹងធ្វើការចាក់បែបមីចូលចាក់បែបមីវាបងប្អូនណាព្រោះអានេះគេបញ្ញាប់យកថ្ងៃហ្នឹងបងប្អូនអញ្ចឹងទៅរវល់បងប្អូនញ៉ាំធ្វើជាវបងប្អូននេះម៉ាស៊ីនម៉ូទ័រលាងម៉ាស៊ីនត្រជាក់បងប្អូនម៉ូតូលាងឡានហើយនេះវិញបងប្អូនណាខ្ញុំមកហើយនេះវិញអានេះយើងស្រេវាស្អាតឥឡូវខ្ញុំធ្វើការខបกระดาษវាដើម្បីអឺរុំខ្សែវាចងរឹតខ្សែវាស្អាតបងប្អូន OK ប៉ុណ្្នឹងសិនបងប្អូនខ្ញុំបង្ហាញពីកន្លែងខ្សែនេះណាបងប្អូនណាហើយខ្សែទាំងអស់វាមាន8ខ្សែចេញមកបងប្អូនហើយបងប្អូនមើលជាក់ស្ដែងណាណាអញ្ចឹងដើមចាប់ដើមចុងចាប់ចុងណាបងប្អូនណាយើងមើលអញ្ចឹងខ្សែដប៉ាវាមាន4ខ្សែដើរវាមាន4អញ្ចឹង8អញ្ចឹង4នេះយើងបត់វាចូលក្នុងកន្ទន់អាត់ទៅយើងធ្វើអាក្រៅមួយនេះខ្ញុំក៏តែបង្ហាញត្រួសត្រាសនេះខ្ញុំមកបានបង្ហាញទាំងអស់ហ្នឹងបងប្អូនណាបងប្អូនណាចាប់តន់តន់បងប្អូនណាអត់តន់អាហ្នឹងស្វែងយល់ខ្លួនឯងថែមទៀតបងប្អូនណាអញ្ចឹងដើមចាប់ដើមចុងចាប់ចុងអញ្ចឹងអានេះចុងនេះដើមនេះចុងអញ្ចឹងយើងគួចមកទៅសល់ភ្លើងចូល2ហ៎សល់2អាខាងក្នុងដូចគ្នាណាខាងក្នុងដូចគ្នាចាប់អញ្ចឹងដូចគ្នាណាគឺមានតែប៉ុណ្្នឹងឯងបងប្អូនអាម៉ាទ័រដែលខ្ញុំរុំនេះរួចហើយណាបងប្អូនណាគាត់មកយកឥឡូវឯងបងប្អូនម៉ោង4ហ្នឹង ចឹងអានេះអាប៊ីកម៉ូពេលមកប៉ុណ្ណឹងណាបងប្អូនក៏ដាក់នេះនេះចឹងគាត់ទៅញាប់គឺដាក់ប៉ុណ្ណឹងគាត់ធ្វើឡើងហើយបងប្អូនហើយនេះការងារចូលថ្ងៃហ្នឹងបងប្អូនហើយនឹងអានេះទៀតចូលថ្ងៃហ្នឹងនឹងក៏រួចដែរបងប្អូនរួចអស់ហើយបងប្អូននៅតែអានេះមួយទេនៅនេះមួយនេះដល់រួចបងប្អូនណាខ្ញុំសិតតែក្តៅវាអត់មានភ្លើងចូលភ្លើងចូលប៉ុន្តែវាអត់ដែរភ្លើងចូលលក់ភ្លើងធីវប៉ុន្តែវាអត់ក្តៅខុំសើវាបាទស្តង់កម្ដៅរបស់វាបងប្អូនអាហ្នឹងប្រចាំក្រោយទៀតបងប្អូនទេបងប្អូនរួចរាល់ហើយនឹងតើនេះរួចបងប្អូនណាចឹងក៏សូមអរគុណសូមជម្រាបលាបងប្អូនទាំងគ្នាណា bye bye.